សัพพะกวะโตอรหัตโตสัมมาสัมพุทธัสสะนมัตถุรัตนัตยัสสะวันเดมิខ្ញុំប្រកាសរណាអាត្មាភាពសូមលំអត់លំអោនកាយវិជាចិត្តនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាចម្រើនពរញោមញាតិជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលបានមកចូលរួមក្នុងកម្មវិធីបុណ្យតក្កិណានុពទានគម្រប់7ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលជូនញោមឧបាសិកាលីគាវមានជន្មាយុ54ឆ្នាំហើយកម្មវិធីបុណ្យនេះបានផ្ដួចផ្ដើមឡើងពីក្រុមសាច់ញាតិកូនចៅទាំងអស់គ្នារួមមានលោកហែមច័ន្ទថុលត្រូវជាស្វាមីលោកហែមពិសិដ្ឋនិងភរិយាព្រមទាំងបុត្រកញ្ញាហែមគឹមហេងត្រូវជាកូនកញ្ញាហែមគឹមលេងត្រូវជាកូនលោកហែមអ៊ីឡុងត្រូវជាកូនប៉ុណ្ណាអញ្ចឹងមានន័យថាគឺទៅតែមានគ្រួសារទៅតែម្នាក់ទេបងណាតែម្នាក់ឯងបងកត្តាកញ្ញាសត្វនៅលីវចឹងទេក្នុងឱកាសវេលាពេលនេះផងដែរក៏ញាតិញោមបានមាននៅប្រសាទសទ្ធាព្រះថ្លាក្រោយពីបានអរតនានិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តរួចហើយក៏បានអរតនានិមន្តអាត្មាភាពសំដែងនៅព្រះធម៌អាត្មាភាពក៏សូមអធិស្ស្រ័យអភ័យអត់ទោសអំពីសំណាក់ញោមញាតិប្រុសស្រីទាំងអស់គ្នាប៉ុណ្ណាបើសិនជាការសំដែងទៅហើយមានការលើសលួសខុសឆ្គងត្រង់បទបាទអវាទភាសាបាលីសំស្ក្រឹតឬក៏ថាមិនគប់អធិស្ស្រ័យរបស់ញាតិញោមយ៉ាងណាក៏សូមអធិស្ស្រ័យអភ័យអត់ទោសដល់ខ្ញុំប្រកាសអាត្មាភាពផងហើយអ្នកស្ដាប់ពធហ្នឹងក៏មកស្ដាប់ហ្នឹងមុខដដែលអឺអ្នកសំដែងហ្នឹងក៏ដដែលដែរបងហើយយើងក៏បីស្ដាប់ពធសិក្សាពធធ្វើបុណ្យធ្វើទានហ្នឹងឲ្យរឿយរឿយអញ្ចឹងទៅល្អណាប៉ុណ្ណាពីព្រោះយើងស្ដាប់ធម៌ក៏ស្ដាប់ឲ្យរឿយរក្សាសិលក៏រក្សាឲ្យរឿយធ្វើទានជាដើមហ្នឹងក៏ធ្វើឲ្យរឿយដែរនឹងអញ្ចឹងហើយកាលណាដែលញាតិញោមធ្វើបុណ្យធ្វើសេចក្តីល្អរឿយក៏បានសេចក្តីសុខក៏រឿយដែរហើយពេលដែលយើងធ្វើបាបរឿយបានបាបក៏រឿយដែរធ្លាក់នរកក៏រឿយដែរ
នឹងអញ្ចឹងអញ្ចឹងអ្នកដែលមានធម៌ហ្នឹងគឺរមែងបានសេចក្តីសុខរឿយរឿយដូចជាប្តីប្រពន្ធអីចឹងទៅបើមានធម៌ប្រតិបត្តិចំពោះគ្នានឹងគ្នាស្វាមីភរិយាទូនាទីដឹងអំពីធម៌សង្គហធម៌រវាងស្វាមីនិងភរិយាហ្នឹងក៏បានសេចក្តីសុខក្នុងសង្គមគ្រួសាររឿយរឿយដែរនឹងអ្នកប្រតិបត្តិធម៌ណាបងណាហើយចោះចំណាយដែលយើងមិនយកធម៌ជាទីពឹងមិនយកធម៌ហ្នឹងមកប្រតិបត្តិក្នុងចិត្តសន្តាននេះមិនប្រតិបត្តិធម៌នេះគ្រួសារប្តីប្រពន្ធហ្នឹងក៏ឆ្លោះគ្នាវាយគ្នាបែកក្បាលរឿយរឿយដែរនឹងអញ្ចឹងបងណាអញ្ចឹងអ្វីគ្រប់បែបយ៉ាងព្រះតមានប្រភេទលោកសំដែងអំពីហេតុអំពីផលកាលណាដែលយើងសាងល្អរមែងបានផលល្អហើយហើយដែលញាតិញោមមានសទ្ធាជ្រះថ្លាក្នុងឱកាសវេលាពេលនេះដោយសារកម្លាំងសទ្ធានឹងឯងដែលបានធ្វើសេចក្តីល្អទាំងអស់ហ្នឹងបើមិនមានសទ្ធាជឿជាក់ក្នុងពុទ្ធសាសនាទេប្រហែលជាទៅឯណាផ្សេងហើយប៉ុណ្ណាទៅសាសនាដតីទៅប្ររពិធីកិច្ចអីផ្សេងផ្សេងដែលមិនបានអរតនានិមន្តអាត្មាមកសំដែងពធចេះទេនឹងដោយសារហេតុខាងដើមគឺញោមមាននៅសទ្ធាដល់ពេលផលបានមកការឲ្យទានឲ្យអីចំពោះភិក្ខុសង្ឃអីជាដើមហ្នឹងអញ្ចឹងបានថាអ្វីគ្រប់បែបយ៉ាងគឺថាព្រះសម្មាសម្ពុទ្ធលោកសំដែងអំពីហេតុអំពីផលហើយដែលញាតិញោមបានអង្គុយស្ដាប់ពធរឿយរឿយហ្នឹងគឺថាដោយកម្លាំងនៃកម្លាំងសទ្ធាកម្លាំងសទ្ធាសុតសុតប៉ុណ្ណាអញ្ចឹងសទ្ធាហ្នឹងគឺថាទាញចិត្តគំនិតញាតិញោមឲ្យមកស្ដាប់អង្គុយស្ដាប់ដោយយកចិត្តទុកដាក់គោរពនៅព្រះធម៌រឿយរឿយចឹងទៅចឹងបានព្រះដំណេញពភិកលោកសំដែងថាបញ្ញញ្ញជេពុរិសោកយាបើបុគ្គលគប្បីធ្វើបុណ្យគប្បីធ្វើឲ្យរឿយរឿយគប្បីធ្វើឲ្យរឿយរឿយឲ្យញឹកញឹកណាកយារាថេណੰពុណាប់ពុណੰធ្វើរឿយរឿយឲ្យពេញចិត្តក្នុងការធ្វើទៀតមិនធ្វើញឹកហើយមិនពេញចិត្តទេបងណាណាកយារាថេណੰពុណាប់ពុណੰតមហិឆន្ទังកយារាធៈធ្វើរឿយរឿយឲ្យពេញចិត្តក្នុងការធ្វើណាសុខខោបញ្ញាស័កចយោពីព្រោះថាការសន្សំនៅបុណ្យហ្នឹងប្រមែងនាំមកនៅសេចក្តីសុខបើអញ្ចឹងដែលយើងបានអត្តភាពជាមនុស្សហ្នឹងដោយសារផលបុណ្យដោយសារផលបុណ្យដែលញាតិញោមបានសន្សំរឿយរឿយហ្នឹងឯងដូចជាយើងថាឥឡូវយើងងូតទឹកសម្អាតផ្លូវកាយសម្អាតផ្លូវកាយហ្នឹងបើយើងងូតមួយឆ្នាំងូតម្ដងមិនស្អាតទេកាយហ៎យើងទៀមទាងូតមួយថ្ងៃពីរដងបីដងយ៉ាងណាមិញបុណ្យហ្នឹងគឺជាតួចេតនាសម្អាតផ្លូវចិត្តអញ្ចឹងក៏បីញាតិញោមធ្វើឲ្យរឿយរឿយដែរធ្វើបុណ្យឲ្យរឿយរឿយទៅដើម្បីសម្អាតផ្នែកផ្លូវចិត្តក៏មិនមែនថាយូយូធ្វើម្ដងយ៉ាអញមិនចាំបាច់ទៅងូតទឹកទេចាំមួយឆ្នាំក្រោយចាំងូតទឹកអស់មួយតាពាំងហ្មងទៅទោះបីងូតច្រើនអស់ប៉ុណ្ណាក៏នៅតែប៉ុណ្ណឹងឃើញញាតិញោមយ៉ាងណាមិញបុណ្យក៏ដូចគ្នាដែរយើងធ្វើតិចតួចមែនប៉ុន្តែយើងធ្វើរឿយរឿយហើយចុះបើយើងធ្វើធំដល់កឋិនប្រពន្ធណាណៃប៉ុន្តែ10ឆ្នាំទៅធ្វើម្ដងអាហ្នឹងដូចយើងងូតទឹកអស់មួយតាពាំងអញ្ចឹង
យើងធ្វើម្ដងជួនកាលកម្មវិធីក្នុងការធ្វើហ្នឹងក៏កម្មវិធីក្នុងការធ្វើហ្នឹងវាអត់បានជាបុណ្យកុសលក៏មានដែរប៉ុណ្ណាញាតិញោមស្ដាប់ឲ្យបានណាការធ្វើកម្មវិធីបុណ្យมันប្រកាសថាកើតបុណ្យនៅក្នុងកម្មវិធីហ្នឹងទេការធ្វើបុណ្យធំប៉ុន្តែយើងធ្វើតិចតួចប៉ុន្តែដោយបង្អោនសេចក្តីជ្រះថ្លាពិតប្រកបចំពោះបុណ្យពេញចិត្តក្នុងការធ្វើណាហើយធ្វើឲ្យរឿយរឿយទៅគឺថាបុណ្យកុសលហ្នឹងសម្អាតផ្លូវចិត្តយើងបានពីព្រោះដោយយើងងូតទឹកសម្អាតផ្លូវកាយអញ្ចឹងបើយើងងូតទឹកសម្អាតផ្លូវកាយយើងទៀមទៀងងូតឲ្យញឹកញឹកញយញយមួយថ្ងៃពីរដងយើងសម្អាតទៅវាស្អាតយ៉ាងណាមិញផ្លូវចិត្តក៏ដូចគ្នាដែរណាយើងត្រូវតែសម្អាតឲ្យញឹកញឹកឲ្យញយញយបើហើយតួបន់នឹងឯងគឺជាតនាមធម៌មួយយ៉ាងដែលអាចសម្អាតផ្នែកផ្លូវចិត្តយើងបានហ្នឹងហើយយើងធ្វើឲ្យរឿយរឿយទៅយើងរក្សាសិលយើងឲ្យទានយើងវឹកហាត់ការឲ្យបន្តិចបន្តួចនឹងក៏ដោយសូម្បីថាយើងទៅធ្វើបន់ធំប៉ុន្តែបើយើងមិនបង្អោនសេចក្តីជ្រះថ្លាទេក៏មិនបានបន់ដែរពីព្រោះថាកម្មពិធីបន់មានន័យថាវាគ្រាន់តែជាពិធីប៉ុណ្ណោះប៉ុន្តែនៅត្រង់ថាបុណ្យកើតមិនកើតអាស្រ័យទៅលើចេតនារបស់ញោមដែលបង្អោនចិត្តនៅក្នុងកម្មវិធីហ្នឹងកម្មវិធីបុណ្យហេតុអីបានគេហៅថាកម្មវិធីបុណ្យពីព្រោះថាធ្វើកម្មវិធីហ្នឹងទៅវាកើតបុណ្យហេតុអីបានកើតបុណ្យញាតិញោមកើតបុណ្យនៅត្រង់ថាពេលបង្កើតកម្មវិធីអ្នកញាតិញោមរៀបរងរៀបតុករៀបអីយ៉ាងទៅមានភ្ញៀវមកហោហែយ៉ាងមកគឺថាយើងមានអបច្ច័យណៈទទួលរៈតៈអោនលំតូនហើយនិមន្តប្រសងឲ្យមកធ្វើកិច្ចផ្សេងផ្សេងហ្នឹងគឺថាញាតិញោមមានការគោរពអោនលំតូនអីអញ្ចឹងទៅមានប្រគេនចង្ហាន់ចំពោះប្រសងអីជាដើមហ្នឹងបុណ្យហ្នឹងគឺនៅត្រង់អាកន្លែងយើងប្រគេនលោកធ្វើទានជាមួយចាស់ចាស់នៅត្រង់ហ្នឹងឯងញោមមិនមែនថាតោះឲ្យតែបង្កើតពិធីបុណ្យកើតបុណ្យទាំងអស់ទេជួនអ្នកខ្លះបង្កើតពិធីបុណ្យវាទៅជាក្តៅក្រហាយមួមនៅរឿងកម្មវិធីហ្នឹងទេខឹងគ្នាអានេះมันជួយធ្វើអញអ្នកនោះมันជួយធ្វើអញដល់ពេលអញ្ចឹងវាទៅជាចិត្តហ្នឹងវាតោសៈតោសៈហ្នឹងអីគេញាតិញោមតោសៈហ្នឹងក្នុងអីក្នុងអកុសលមូលហ្នឹងគឺហៅថាជាឫសគល់នៃបាបខឹងគេខឹងឯងអញ្ចឹងទៅมันជួយធ្វើគ្នាហ្នឹងអាហ្នឹងវាជារឹសគល់នៃបាបធ្វើឲ្យយើងទៅធ្វើបន្ទោសទាស់ទៅស្អីទៅផ្សេងផ្សេងទៀតទៅដោយសារតែរឿងបង្កើតកម្មវិធីបុណ្យហ្នឹងអញ្ចឹងបុណ្យហ្នឹងមិនសំដៅថាតើតែមានពិធីទេយើងនៅផ្ទះនៅសំបែងធម្មតាអញ្ចឹងក៏បានដែរអាត្មានិមន្តបិណ្ឌបាតរាល់ថ្ងៃហ្នឹងញាតិញោមដាក់បាតក៏បានបុណ្យដែរជួនកាលបានបុណ្យជាងកម្មវិធីទៀតពេលហ្នឹងយើងបង្អោតសេចក្តីជ្រះថ្លាមែនទែនដាក់500 1000ក៏ដោយប៉ុន្តែយើងបវរណាបច្ច័យ4ព្រះអង្គប៉ុន្តែបង្អោនសេចក្តីជ្រះថ្លាតិចតិចមកគឺថាយើងបង្អោនទៅថាហើយយើងបានធ្វើរឿយរឿយទៀតព្រោះប្រពន្ធលោកសំដែងថាបញ្ញាញ់ជេពុរិសោកយរាហ្នឹងបើបកុលក៏បីធ្វើបុណ្យក៏បីធ្វើឲ្យរឿយរឿយកយរាទេណាំងពុណាប់ពុណាំងហើយពេញចិត្តក្នុងការធ្វើណាហើយពេញចិត្តក្នុងការធ្វើទៀតណាញាតិញោមមិនមែនថាធ្វើហើយមិនពេញចិត្តទេកាលណាមិនពេញចិត្តជួនកាលដូចនាងបញ្ចបាបីដាក់ទៀនមិនពេញចិត្តទេណានាងបញ្ចបាបាហ្នឹងគឺថាដាក់ទៀនមិនពេញចិត្តទេមិនពេញចិត្តខឹងបន្ទោសជាមួយនឹងព្រះអរហន្តនៃបោះឲ្យខឹងខឹងក្រោតដល់ពេលផលទៀនមកបានអីបានរូបអាក្រក់អញ្ចឹងទៅខណៈពេលដាក់ទៀនខឹង
ខឹងអញ្ចឹងទៅណាអញ្ចឹងការដែលយើងមិនពេញចិត្តធ្វើហ្នឹងគឺថាវាមិនបានផលច្រើនទេអញ្ចឹងបានព្រះអង្គទៀនទាថាបើយើងក៏បីធ្វើបុណ្យក៏បីធ្វើឲ្យរឿយរឿយក៏បីធ្វើឲ្យរឿយរឿយហើយតែញាតិញោមបានអត្តភាពជាមនុស្សនេះណាញាតិញោមដោយសារផលនៃបុណ្យហ្នឹងឯងដោយសារផលនៃបុណ្យដែលញាតិញោមធ្វើពីអតីតកាលមកនោះពីព្រោះដែលព្រះដែលមានប្រភេទលោកសំដាយពីហេតុអំពីផលដែលថាយើងកើតមកជាមនុស្សដោយសារកុសលវិបាកសុទ្ធសុទ្ធអត់មានអកុសលទេពេលវិបាកបដិសន្ធិជាមនុស្សហ្នឹងគឺកុសលវិបាកប៉ុន្តែត្រង់ថាញាតិញោមធ្វើខាងក្រោយមកទៀតធ្វើអកុសលអីអីនៅក្នុងជាតិជាមនុស្សហ្នឹងអាហ្នឹងវាជារឿងញាតិញោមធ្វើកម្មខាងក្រោយទៀតប៉ុន្តែការដែលបានអត្តភាពជាមនុស្សនេះណាព្រះអង្គសម្ដែងថាវាជាការក្រណាស់មិនងាយទេមិនងាយបានទេញាតិញោមណាគេហៅថាទុលភញ្ញៈមនុស្សសត្វតាំងកាច់ឆោមនុស្សសពដិលៀបផោការកើតជាមនុស្សជាលៀបហើយជាការក្រយ៉ាងក្រៃលែងណាមិនងាយបានកើតជាមនុស្សទេអញ្ចឹងញាតិញោមបានកើតជាមនុស្សនឹងគឺដោយសារតែផលបុណ្យដែលញាតិញោមបានសាងសន្សំគឺហេតុនៃការសាងសន្សំបុណ្យបានកើតជាមនុស្សហ្នឹងអញ្ចឹងបើយើងថាហេតុណាបានផលយ៉ាងនោះញាតិញោមក៏បីសន្សំញាតិញោមធ្វើហេតុឥឡូវហ្នឹងបន្តទៀតឥឡូវហ្នឹងយើងធ្វើហេតុយើងដឹងថាកើតជាមនុស្សដោយសារផលបុណ្យអញ្ចឹងយើងធ្វើបុណ្យទៀតឲ្យកើតជាមនុស្សទៀតមែនទេញាតិញោមយើងខំប្រឹងធ្វើបុណ្យទៀតឲ្យកើតជាមនុស្សទៀតឬក៏ថាមិនអោយធ្វើមនុស្សឲ្យទៅដល់ទេវតាអីចឹងទៅណាកុំឲ្យវិលត្រឡប់ទៅកន្លែងដើមវិញប៉ុណ្ណាកន្លែងដើមវិញអីគេកន្លែងណាញាតិញោមកន្លែងដើមទៅណាវិញកន្លែងដើមវិញណាកន្លែងយើងធ្លាប់នៅកាលនេះនោះណាកន្លែងដើមព្រះអង្គសម្ដែងថារឿងអបាយភូមិនេះគឺថាសត្វលោកងាយនឹងចាប់បដិសន្ធិណាព្រះអង្គសម្ដែងថាអន្តភូតោអាយ៉ាងលោកោណាណាតនុកេថាវិបស្សតិសកុណោជាលមុតតោវៈអបោសកិយកោចតិគឺថាសត្វលោកដែលរួចផុតចាកពីអបាយភូមិនេះគឺក្រណាស់ញាតិញោមក្រណាស់ប្រៀបបីដូចជាសត្វស្លាប់ដែលជាប់សំណាញ់របស់ព្រៀនជាប់សំណាញ់របស់ព្រៀនហើយវាអាចរលាស់ខ្លួនរួចពីសំណាញ់នឹងបានរួចមួយមួយអញ្ចឹងយ៉ាងណាមិញអ្នកដែលរួចផុតចាកអំពីអបាយភូមិនឹងគឺរួចមកមួយមួយទេណាហើយញាតិញោមគិតថាអីរួចមួយមួយមិនព្រះអង្គហើយមើលមនុស្សនៅលើពិភពលោករាប់លានអ្នកទៅហើយច្រើនណាហើយយើងតាមមិនបានពជាកំណើតនឹងមានរហូតនឹងហើយចាំមិនបានថាកើតជាមនុស្សក្រថាយើងអានឹងយើងមើលអត្តភាពជាមនុស្សយើងមើលនៅជាតិជាមនុស្សចុះយើងមកទៅមើលសមោចមើលគាត់ណាសមោចមកសបុកនឹងប្រមាណទៅហើយឃើញទេច្រើនណាហើយសัตว์ក្នុងសមុទ្រសัตว์នៅលើគោកក្នុងទឹកអីអីហ្នឹងគឺថាច្រើនមែនតើសត្វដីរិឆានច្រើនណាហើយអានឹងមិនទាន់រាប់បញ្ចូលនៅក្នុងអមនុស្សទៀតផងនោះអមនុស្សមែននរកប្រែតទេអសូរកាយអីទៀតនោះឃើញទេអានឹងយើងគិតតែដីរិឆានទេអីអត្តភាពជាមនុស្សពិតជាក្រក្រៃលែងមែនតើទៅអញ្ចឹងយើងក៏បីសន្សំបុណ្យនឹងដើម្បីឲ្យបានអត្តភាពនឹងបន្តទៀតពីព្រោះថាអត្តភាពនេះឯងគឺបានមកដោយសារបុណ្យសុទ្ធសុទ្ធអញ្ចឹងយើងសន្សំបុណ្យទៀតទៅព្រះអង្គសម្ដែងណាអំពីហេតុផលហ្នឹងដូចជាព្រះអង្គទំតែត្រាស់ដឹងបាន7ថ្ងៃហ្នឹងក៏ព្រះអង្គមានឧទានពុទ្ធឧទានថាពុទ្ធឧទានថាអំពីដែលថាផលទាំងឡាយកើតមានព្រោះហេតុជាដាក់ខាងដើមនេះណាហេតុពីខាងដើមនេះគឺថាយើងសាងហេតុណាគឺបានផលនោះហើយបើញាតិញោមសាងល្អបានល្អសាងអាក្រក់បានអាក្រក់ណាដូចជាយើងណាដូចជាញាតិញោមធ្វើស្រូវធ្វើស្រូវយើង
យើងធ្វើមួយឆ្នាំហ្នឹងយើងមិនមែនទុកហូបមួយជីវិតណាញាតិញោមបើកាលណាយើងធ្វើមួយឆ្នាំហ្នឹងយើងហូបមួយឆ្នាំហើយយើងទុកគ្រាប់ពូជសម្រាប់បដោះទៅឆ្នាំក្រោយទៀតឆ្នាំក្រោយទៀតបើកាលណាយើងភ្លេចខ្លួនឯងអញបានមកជាមនុស្សហើយអត្តភាពអញនេះវាអស់ទាស់មានគេទទួលស្រឡាញ់រាប់អានមានញាតិសន្តានច្រើនមានទ្រព្យសម្បត្តិមានកិត្តិយសមុខមាត់មានឋានៈបុណ្យស័ក្តិណែគិតថាថាំងដោយសារអីដោយសារអញខំប្រឹងខ្លួនឯងតាមពិតមិនមែនទេដោយសារផលបុណ្យអមទៅជាមួយផងដែរលីលំជាមួយនឹងកម្មបច្ចុប្បន្នរបស់យើងដែលខំប្រឹងសាងសន្សំមកឲ្យយើងមានមុខមានមាត់ជាមនុស្សដែលមានកិត្តិយសមុខមាត់អញ្ចឹងហើយដល់កាលណាយើងភ្លេចខ្លួនទៅអញដេកស៊ីតែផលបុណ្យនឹងចាស់អស់ទៅដល់ពេលអត់ទុកគ្រាប់ពូជសម្រាប់បណ្ដោះទៅឆ្នាំក្រោយទៀតធ្វើម៉េចទៅដល់ស៊ីគ្រាប់ពូជអស់ទៅទៅជាក្រោយម៉េចទៀតទៅឆ្នាំក្រោយម៉េចទៀតអត់មានគ្រាប់ពូជបណ្ដោះទៀតទេញាតិញោមអត់ណត់មានអីបន្តពូជទៀតទេអញ្ចឹងដែលយើងបានអត្តភាពជាមនុស្សហើយមានបានមានមុខមានមាត់យើងចែកយើងយកចំណែកមួយចំណែកតូចនៃទ្រព្យសម្បត្តិរបស់យើងនឹងដើម្បីធ្វើបុណ្យកុសលសាងសន្សំទុកជាគ្រាប់ពូជកប់ក្នុងពុទ្ធសាសនាដើម្បីញ៉ាំងពិបាកកបដិសន្ធិឲ្យយើងនឹងទៅពងជាតិខាងមុខទៀតហ្នឹងដែលជាតិមុខខាងមុខហ្នឹងអាត្មាចង់ប្រៀបធៀបថាដូចជាយើងធ្វើស្រូវមួយឆ្នាំនេះញាតិញោមយល់ទេអូហ្នឹងគឺថាយើងធ្វើស្រូវមួយឆ្នាំយើងត្រូវទុកមួយចំណែកសម្រាប់បន្តពូជទៀតអញ្ចឹងទៅណាអញ្ចឹងញាតិញោមទ្រស៊ីទ្រព្យសម្បត្តិទាំងអស់ហ្នឹងមិនមែនឲ្យញាតិញោមទៅធ្វើទានទាំងអស់ទេយើងចែកមកចំណែកតូចប្រសង់និមន្តបណ្ឌបាតអីហ្នឹងយើងជ្រះថ្លាទៅដាក់បាទៅណា1000 2000នេះយើងធ្វើឲ្យរឿយរឿយទៅវាមិនអស់ច្រើនទេយើងសន្សំបន្តិចដើម្បីអីដើម្បីរក្សានៅអត្តភាពជាមនុស្សហ្នឹងឲ្យបានគង់វង្សកុំឲ្យថាភ្លេចខ្លួនថាអើអញខំហ៎មិនមែនដោយសារអីទេថាអញខំខ្លួនឯងបានមានមុខមាត់ដល់ថ្ងៃនេះតាមពិតថាកុសលវិបាកផងដែរយើងមិនមែនចេះតែថាខ្លួនឯងខំទៅអត់មានបន់មកជួយទេណាអ្នកខ្លះញាតិញោមមើលគេខំមកកណោដែរគេខំប្រឹងហេតុអីបានគេមិនមានហេតុអីបានគេមិនមានមុខមានមាត់ដូចយើងខំប្រឹងធ្វើខ្ញុំគេផងអីផងនៅតែមិនមានលះមលហាមនៅតែលះមលហាមអញ្ចឹងគេឧបត្ថម្ភហ្មិចក៏មិនបានរីកចម្រើនទេដោយសារអីដោយសារអកុសលវិបាកហ្នឹងណាណាអត់មានផលបុណ្យកប់ទុកមកពីជាតិមុនអ្នកខ្លះគ្រាន់តែកើតមកមានកំណត់ទ្រព្យសម្បត្តិស្រាច់ស្រាប់ទៅហើយមានឪពុកម្ដាយហ្នឹងគឺថាមានជាអ្នកមានស្រាច់ទៅហើយមិនសឹងថាមិនខំប្រឹងរកផងឃើញទេអាហ្នឹងដោយសារអីដោយសារផលបុណ្យដែលញាតិញោមផ្សាសន្សំកប់ទុកមកពីជាតិមុនមកអញ្ចឹងសូមតថាកុំឲ្យភ្លេចខ្លួនថាខ្លួនមានថ្ងៃនេះដោយសារអីអញ្ចឹងបុណ្យហ្នឹងញាតិញោមកុំកំណត់ថាអេឥឡូវខ្ញុំកណាទទួលស្គាល់ថាអ្វីដែលខ្ញុំកណាបានថ្ងៃនេះគឺដោយសារផលបុណ្យហ្នឹងអមមកជាមួយផងដែរអញ្ចឹងសួរថាអាម៉េចទៅបុណ្យហ្នឹងញាតិញោមចូលចិត្តថារឿងពាក្យថាបុណ្យហ្នឹងគឺថាពីមកកន្លែងទៅមកកន្លែងញាតិញោមចង់បានណាបុណ្យហ្នឹងអញ្ចឹងបុណ្យហ្នឹងធ្វើម៉េចទៅបានបុណ្យអញ្ចឹងអាត្មាសង្ខេបបុណ្យហ្នឹងបន្តិចដើម្បីឲ្យញាតិញោមឲ្យកំណត់ដឹងថាបន្តិចទៅធ្វើម៉េចបានបុណ្យបុណ្យហ្នឹងមិនសំដៅតែឲ្យទានតែមួយយ៉ាងទេមិនតោះតែឲ្យទានរក្សាសិលតែមួយយ៉ាងទេព្រះអង្គសំដែងថាបុណ្យហ្នឹងមានដល់10ហ៎10ប្រភេទ10យ៉ាងបុណ្យណាញាតិញោមអើយ10យ៉ាងបុណ្យមាន10យ៉ាងញាតិញោមអ្នករក្សាសិលយូរហើយដឹងបុណ្យមាន10យ៉ាងទេមាន10ប្រភេទបុណ្យយើងហ្នឹងរាល់ថ្ងៃហ្នឹងយើងធ្វើហ្នឹងឥឡូវអាត្មារត់ទី1គឺការឲ្យទានទានណមយៈបុណ្យការឲ្យទានគឺបានបុណ្យហើយទានហ្នឹងព្រះអង្គចែកទៅជា3ប្រភេទទៀតណា
ទី1គឺធម្មទានទី2គឺអមិសទានដែលញាតិញោមឲ្យរាល់ថ្ងៃហ្នឹងគឺមានបាយទឹកនំចំណីនិយាយទៅគឺបច្ច័យ4គេហៅថាអមិសទានហើយមួយទៀតនោះគឺការអភ័យអភ័យទានដែលយើងអាចអភ័យចំពោះបុគ្គលដែលធ្វើខុសជាមួយយើងអីជាដើមនោះគឺថាយើងអាចមានចិត្តអភ័យបានឈ្មោះថាជាទានមួយដែរណាអនុគ្រោះដល់បុគ្គលដែលធ្វើខុសជាមួយយើងអភ័យទានអោះមួយទៀតរក្សាសិលរក្សាសិលហ្នឹងក៏បន់ដែរនេះញោមមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមមិនផឹកទឹកស្រវឹងមិននិយាយកុហកអាហ្នឹងក៏បន់ដែររក្សាសិលហ្នឹងបន់ណាស់បើយើងមិនសម្លាប់គេអាហ្នឹងក៏ចាត់ទុកថាយើងមានមេត្តាចំពោះសពសត្វហ្នឹងឲ្យគេបានរស់ដែរអញ្ចឹងក៏ជាបន់ដែរណាហើយការចម្រើននៅភាវនានេះអាហ្នឹងក៏ជាបន់ដែរការគិតចំពោះរឿងអ្វីមួយដដែលដដែលឲ្យវាថ្នាក់ទៅក្នុងផ្លូវចិត្តទៅដូចជាយើងចម្រើននៅមរណៈនោះសតិអញ្ចឹងទៅគិតថាសេចក្តីស្លាប់ជាធម្មតាសេចក្តីស្លាប់ជាធម្មតាគិតរឿយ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 រហូតដល់ចិត្តហ្នឹងវាថ្នាក់លែងខ្លាចសេចក្តីស្លាប់ហ្មងញាតិញោមអត់ខ្លាចសេចក្តីស្លាប់ស្លាប់ក៏ស្លាប់ទៅព្រោះយើងវាថ្នាក់អត់មានភ័យនៅក្នុងសេចក្តីស្លាប់ទេអាហ្នឹងយើងភាវនាអាហ្នឹងក៏ជាបុណ្យមួយដែរហោអបច្ច័យណៈអបច្ច័យណៈដូចញាតិញោមគោរពខ្ញុំគោរពអោនលំទោនណាដូចថាគោរពប្រសង់គោរពញាតិមិត្តអីគ្នានឹងគ្នានឹងគោរពចឹងទៅគោរពបុគ្គលដែលគួរគោរពអាហ្នឹងក៏ជាបុណ្យដែរព្រោះថារឿងគោរពហ្នឹងបើកាលណាដែលយើងទៅគោរពអ្នកដទៃបានណាតើតើយើងនឹងមានចិត្តនឹងជាមនុស្សខ្ពង់ខ្ពស់ដែរជាមនុស្សដែលមានសេចក្តីថ្លៃថ្នូរបានអាចគោរពអ្នកដទៃបានបើកាលណាយើងអត់មានសេចក្តីថ្លៃថ្នូរទេគោរពអ្នកដទៃមិនបានទេញាតិញោមដែលឃើញមនុស្សឆ្លើយចលើសបើសណាមកគោរពដែលគោរពគេទេអញ្ចឹងបានន័យថាមនុស្សហ្នឹងវាអត់មានសេចក្តីថ្លៃថ្នូររួចទៅហើយមិនចេះថ្វាយអង្គមលោកមិនចេះអីអញ្ចឹងទៅណាអត់គោរពអ្នកដទៃទេអញ្ចឹងបានការឲ្យសេចក្តីគោរពដល់អ្នកដទៃហ្នឹងឈ្មោះថាយើងបានភាពពងពោះដល់ខ្លួនឯងវិញព្រះអង្គទ្រង់សំដែងអញ្ចឹងញាតិញោមអញ្ចឹងដែលយើងចង់បានភាពពងពោះហ្នឹងគោរពទៅគោរពទៅប៉ុន្តែគោរពបុគ្គលដែលគួរគោរពទៅអាហ្នឹងអបច្ច័យណៈមយៈប៉ុណ្ណឹងអានោះក៏ជាទួបនមកដែរហោវិយាវចៈវិយាវចៈហ្នឹងគឺបនសម្រាប់ដោយការបំរើបំរើញាតិញោមដូចជាកម្មវិធីបនអញ្ចឹងមានធម្មតាប៉ុន្តែឥឡូវយើងដូចជាមានមិនសូវទេព្រោះមានចុងភើមានអីគេធ្វើមកកផ្លែមកផ្លែណាសម័យពីមុនមកគឺថាពេលមានបនទៀនអញ្ចឹងគឺថាអ្នកស្រុកអ្នកភូមិចិត្តខានហ្នឹងមកជួយគ្នាហើយលាងចានលាងឆ្នាំងអីអញ្ចឹងទៅណាខ្នះខ្នែងជួយគ្នាហ្នឹងហើយប៉អញ្ចឹងទៅក៏ជាទួបនដែរការជួយខ្នះខ្នែងបំរើគ្នាអីចឹងទៅហ្នឹងដូចជាលោកយាយលោកយាយដែលគាត់នៅវត្តអញ្ចឹងបំរើប្រសងអីចឹងបានបនណាអបច្ច័យណៈគឺថាវិយាវចៈការបំរើលាងចានលាងឆ្នាំងបោះជូតសម្អាតទីវត្តអារាមអីចឹងទៅគឺគាត់ជាទួបនដែរឃើញបនអញ្ចឹងអញ្ចឹងមានអស់លុយណាញោមឃើញអត់អស់លុយទេហើយបានបនទៀតធម្មទេសនាធម្មទេសនាមយៈបុណ្យហ្នឹងអូព្រះអង្គសម្ដែងថាក្រៃលែងជាងគេគឺជាទួបុណ្យគឺជាទៀនមួយដកដតសម្បើមធម្មទេសនាដែលអាត្មាកំពុងតែចែកធម្មទានឥឡូវហ្នឹងគឺថាធម្មទេសនាហ្នឹងគឺបានបុណ្យដែរណាបានបុណ្យច្រើនសัพពទានហ្នឹងធម្មទានហ្នឹងជីនេតិបានបុណ្យច្រើនណាធម្មទេសនាហ្នឹងហើយញាតិញោមអ្នកស្ដាប់អបច្ច័យធម្មទេសនាធម្មសវនៈស្ដាប់ធម៌ក៏បានដែរញាតិញោមស្ដាប់អង្គុយស្ដាប់ហ្នឹងមិនមែនអត់បានបុណ្យទេណាប៉ុន្តែស្ដាប់ហ្នឹងដោយសេចក្តីគោរពដោយមិនប្រមាថក្នុងពោបានបានបុណ្យហើយបើយើងស្ដាប់ដោយដាប់ពិចារណាទៅកើតបញ្ញាទៅអាហ្នឹងបុណ្យអញ្ចឹងបានសម្បើមណា
ធម្មទេសនានិងធម្មសវនៈនឹងបន់ខ្លាំងញាតិញោមគឺជាទួបន់តម្រង់ទិដ្ឋិបន់នឹងគឺបន់សម្បើមកក្នុងពុទ្ធសាសនាយើងសัพពតិណังធម្មតិណังជីនេតេអអបន់មួយទៀតអីទៀតបតិទានណែបតិទានញាតិញោមដែលទៅធ្វើសេចក្តីល្អឯណាមួយហើយញាតិញោមមកវិញតែងតែអបងអើយប្អូនអើយសូមអនុមោទនាផលបន់របស់ខ្ញុំហើយដល់ពេលគាត់ថាម៉េចគាត់ថាសាធុគាត់ថាអញ្ចឹងណាអាហ្នឹងបន់ដែរអាហ្នឹងបន់ដែរអនុមោទនាសេចក្តីល្អរបស់អ្នកដតីសោះហ្នឹងឯងញាតិញោមមើលអត់មានអស់លុយមួយរៀលអត់មានអស់លុយទេប៉ុន្តែតោះតែយើងត្រេកអមមែនទៅមិនចិត្តសាធុទេមិនថាអីសាធុឲ្យតែបាននេះអត់ទេចិត្តយើងផ្សេងអាសាធុផ្សឹងអាហ្នឹងអត់បានបន់ទេយើងត្រេកអសេចក្តីល្អរបស់អ្នកដតីបានតោះតែយើងនឹងជាមនុស្សល្អដែរញាតិនឹងគិតឡើងនឹងឃើញហ៎យកត្រេកអជាមួយសេចក្តីល្អរបស់អ្នកដតីអញ្ចឹងយើងគឺជាមនុស្សល្អដែរបងមនុស្សមិនល្អមិនអាចមកត្រេកអជាមួយសេចក្តីល្អអ្នកដតីបានទេបងបើយើងដូចគាត់ដូចមនុស្សដែលពៀលីអាវាសាយអញ្ចឹងទៅឃើញញាតិញោមធ្វើល្អអីអញ្ចឹងជួនកាលថ្មេះតេះឌីលទៀតណាមិនមែនត្រឹមមិនត្រេកអជួនកាលថាឲ្យទៀតមានលុយមិនចេះចាយទៅប្រកេនលោកនឹងបានប្រយោជន៍អីអញ្ចឹងណាឃើញគាត់មានត្រេកអណាគាត់មានសុបាយចិត្តទេណាប៉ុន្តែដល់តែគាត់នឹងជាមនុស្សល្អហើយឃើញញាតិញោមធ្វើល្អសុបាយចិត្តណាឃើញគេធ្វើល្អអញ្ចឹងប៉ុន្តែដោយសារតែខ្លួនអញអត់មានលុយអត់មានលុយអញ្ចឹងទៅតែអញ្ចឹងចង់ធ្វើល្អដូចគេដែរឃើញគេធ្វើទៀនប៉ុន្តែខ្លួនអញអត់មានលុយសុបាយតាមគេអនុមោទនាហ្នឹងណាសុបាយតាមគេហ្នឹងសុបាយទៅតាមសេចក្តីល្អរបស់គេហ្នឹងបានបន់ដែរអញ្ចឹងទៅហើយបនដែលធំជាងគេញាតិញោមហើយប្រសើរជាងគេចុងក្រោយនេះញាតិញោមទុតធុជុកម្មៈបនធំណាទុតធុជុកម្មៈនេះគឺការតម្រង់ទិដ្ឋិទុតធុជុកម្មៈហ្នឹងការតម្រង់នៅទិដ្ឋិនេះតម្រង់មិនញាតិញោមទិដ្ឋិយើងយល់ខុសណាជួនកាលអ្នកខ្លះអាចយល់ខុសពីកន្លងនៃមគ្គាពុទ្ធសាសនាពីសច្ចធម៌ពីច្បាប់ធម្មជាតិអីចឹងទៅដល់ពេលអញ្ចឹងយើងតម្រង់ទិដ្ឋិដោយអីដោយការស្ដាប់ដោយការសិក្សារៀនសូត្រដូចយើងញោមស្ដាប់ពធអីអីហ្នឹងគឺសិតតែកំពុងតែតម្រង់ទិដ្ឋិហើយហើយសុថាបនអស់ហ្នឹងមានអស់លុយហីញោមកាលណាមកចូលស្ដាប់អីមកអនុមោទនាចូលរួមស្ដាប់ជួយស្ដាប់អីជាមួយនឹងម្ចាស់ដើមបនហ្នឹងបានបនដែរហ្នឹងអញ្ចឹងណាអញ្ចឹងទួបមាន10យ៉ាងហ្នឹងគឺថាក្រៃលែងណាបើអញ្ចឹងញោមគួរកំណត់ដឹងមិនមែនថាបននៅតែលើអស់លុយទេដែលចំណាំនិយាយថាឲ្យតែលើសុបុនអស់លុយហ៎មែនទេញោមតែលើបុនបុនទៀតហើយបុនទៀតហើយលើសុអញ្ចឹងណាបុនការបុនការអស់តែលុយរហូតប៉ុន្តែបើយើងចេះធ្វើបុនបាច់អស់លុយក៏បានបុនដែរនឹងអញ្ចឹងអញ្ចឹងពធទេសនាដែលការរៀបរាប់អំពីពាក្យថាបុនក៏សំគួរដល់ការវេលាតែមុននឹងបញ្ចប់នៅព្រះធម៌ក៏សូមជូនបងញាតិញោមទាំងអស់គ្នាដែលបានមកស្ដាប់ព្រះធម៌ក្នុងទីនេះទាំងអស់គ្នាឲ្យបានចំណែកផលបុណ្យនឹងស្មើស្មើគ្នាហើយម្យ៉ាងវិញទៀតក៏សូមជូននៅផលានិសង្ឃទាំងអស់ដែលញាតិញោមបានធ្វើក្នុងពិធីនេះជូនទៅដល់ញោមឧបាសិកាគៀវដែលបានចែកឋានលោកខាន់ទៅថ្មីថ្មីហ្នឹងឲ្យបានមកទទួលអនុមោទនានៅសេចក្តីល្អរបស់កូនកូនទាំងឡាយដែលបានធ្វើក្នុងឱកាសវេលាពេលនេះបានទទួលត្រេកអរហើយរួចផុតចាកអំពីសេចក្តីទុក្ខហ
ហើយងាកក្រោយឲ្យពរសពសាធុការដល់កូនប្រុសស្រីទាំងឡាយដែលបានរលឹករលើកនឹកឃើញទៅដល់គុណូបការៈមាតាបិតានឹងឲ្យបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយអនុមោទនីអយ៉ាងសង្ឃពេនសម្មតាធរទេសនាដែលសំដែងមកប៉ុណ្ណេះសន្មតថាចប់អេវាងអនុមោទនី